ជំរាបសួរលោកស្រីទ្រុទ្ធសិកជនជាទីគោរពក្រុមប្រកាសមកពិធីសមាធិប្រចាំសប្តាហ៍ក្នុងសប្តាហ៍នេះបានរៀបចំនៅប្រធានបទសំខាន់ៗដូចតទៅ 1 ឯកសារ២ឆ្នាំក្រោមលោកបរមីនៃព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវិរិទ្ធបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរទី 2 គឺនយោបាយអំពីការកែច្នៃទឹកយកមកប្រើប្រាស់នៅតំបន់ចំបក់ទី 3 គឺសិល្បៈគំនូរបែបសម័យទំនើបនិងបុរាណតែជាដំបូងសូមអញ្ជើញតាមដានទស្សនានៅវីដេអូឯកសារបង្ហាញជូនពីយុគសម័យនៃដំណើរវិវត្តក្នុងប្រវត្តិសាស្ត្ររបស់ព្រះរាជាណាចក្រកម្ពុជានាទសវត្សរ៍ឆ្នាំ 1990 គឺបន្ទាប់ពីកម្ពុជាធ្វើការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនាថ្ងៃទី 23 ខែតុលាឆ្នាំ 1991 គិតមកទល់នឹងពេលបច្ចុប្បន្នគឺមានរយៈពេល 20 ឆ្នាំបានកន្លងផុតទៅហើយ ប្រជាជាតិកម្ពុជាទាំងមូល បានស្វាគមន៍និងរីករាយចំពោះសន្តិភាពកើតមានឡើងជាថ្មីនៅលើទឹកដីដ៏កំសត់នេះនៅដើមខែវិច្ឆិកានាឆ្នាំ 1991 កម្ពុជាបានកត់ត្រាក្នុងទំព័រប្រវត្តិសាស្ត្ររបស់ខ្លួនសម្រាប់ជាមេរៀនគំរូដល់គ្រប់ចំនួនបន្តវេននៅមាគីសន្តិភាពនិងការបង្រួបបង្រួមជាតិរបស់គណៈបកប្រជាជនកម្ពុជាដែលមានសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងសម័យកាលនោះ សម្តេចតេជោគឺជាប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រីរបស់រដ្ឋកម្ពុជានិងលោកជំទាវប៊ុនរ៉ានីហ៊ុនសែនបានទទួលនៅភារកិច្ចជាតិបំពេញបេសកកម្មជាប្រវត្តិសាស្ត្រដ៏ថ្លៃថ្លាឧត្តុង្គឧត្តមក្នុងការយាងនិងអមព្រះរាជដំណើរនិវត្តន៍មកកាន់មាតុប្រទេសវិញរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរ ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុសម្តេចអ៊ឹមសម្តេចតាសម្តេចតាទួតនិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលសម្តេចម៉ែសម្តេចជាសម្តេចយាយទួតដែលនៅក្នុងដំណាក់កាលដ៏អយុត្តិធម៌បំផុតក្នុងព្រះជន្មរបស់ព្រះអង្គទាំងទ្វេឃ្លាតចាកឆ្ងាយពីមាតុប្រទេសកម្ពុជា អររយៈពេលដ៏យូរដោយសារតែរដ្ឋប្រហារថ្ងៃទី13ខែមិនិនាឆ្នាំ 1970 បង្កឡើងដោយពួកលន់នល់ហើយក៏ដោយសារតែកត្តារដ្ឋប្រហារនោះហើយទើបបង្កបានទៅជាឈ្នួនដុតរោលធ្វើឲ្យកើតមានសង្គ្រាមរ៉ាំរ៉ៃនិងរបបប្រល័យពូជសាសន៍នៅក្នុងប្រទេសកម្ពុជាអស់ជិត 3ទសវត្សរ៍ធ្វើឲ្យមាតុភូមិយើងរោលរាលដោយភ្លើងសង្គ្រាមនិងការកាប់សម្លាប់ជាតិសាសន៍ឯង ថ្នាក់ដឹកនាំជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាគឺសម្តេចតេជោហ៊ុនសែននិងលោកជំទាវកតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានយាងនិងដង្ហែសម្តេចអ៊ឺសម្តេចម៉ែពីទីក្រុងប៉េកាំងរដ្ឋធានីនៃសាធារណរដ្ឋប្រជាមានិតចិនព្រះរាជដំណើរយាងនិវត្តន៍គឺនៅថ្ងៃទី 14 ខែវិច្ឆិកាឆ្នាំ 1996ប្រកបដោយបរិយាកាសនៃការនឹករលឹកជាទីបំផុតរបស់ព្រះរាជាណាចក្រព្រះអង្គ ទងជាតិនៃអតីតរដ្ឋកម្ពុជានិងទងក្រមប្រឹក្សាជាតិជាន់ខ្ពស់កម្ពុជា SNC
ជាមួយបែបការនិងសម្រេចជ័យខុសលន់លឺគ្រប់ទិសទីទូទាំងទីក្រុងភ្នំពេញនឹកឃើញដល់ពេលវេលាកាលពីព្រះអង្គទាំងទ្វេទ្រង់ពុំតាន់បានយើងចូលមកកាន់មេត្តាប្រទេសវិញបានមានតែរដ្ឋនៃអតីតរដ្ឋកម្ពុជានិងគណៈបកប្រជាជនកម្ពុជាបានសូមយាងព្រះអង្គទាំងទ្វេពីទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិននិងមេត្តាភូមិជាទីស្រឡាញ់បំផុត ក្រោយពីមានការបោះឆ្នោតជាសកលនាខែកក្កដាឆ្នាំ1993ដែលរៀបចំដោយអាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិប្រចាំកម្ពុជាហៅកាត់ថាអ៊ុនតាក់និងការសពព្រះរាជហឫទ័យស្ដេចយាងគង់ប្រថាប់ក្រុងព្រះបរមសិរីរាជសម្បត្តិសាជាថ្មីរបស់ប្រកាសរណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុសម្ដេចឪសម្ដេចតាសម្ដេចតាទួត ស្របតាមស្មារតីកម្ពុជាជាប្រទេសប្រកាន់យករបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញព្រះរាជាណាចក្រកម្ពុជាទី2បានចាប់បដិសន្ធិនៅក្រោមមុលុបដល់ត្រជាក់ត្រជុំនៃអង្គសម្ដេចឪសម្ដេចតាសម្ដេចតាទួតមានចាប់តាំងពីអាណត្តិទី1នៃរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជារហូតមកដល់បច្ចុប្បន្ននេះដែលនៅក្រមវិស័យរបស់សង្គមជាតិកំពុងតែបោះជំហានឈានទៅមុខយ៉ាងស្វាហាប់ លើមេតិសន្តិភាពបង្រួបបង្រួមជាតិប្រជាធិបតេយ្យនិងការអភិវឌ្ឍពិសេសនៅដំណាក់កាលដែលព្រះរាជាណាចក្រកម្ពុជានៅក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខដឹកនាំបានបន្តគំរូព្រះរាជសកម្មភាពដ៏ឧត្តុង្គឧត្តមរបស់ប្រកាសរណាព្រះមហាវីរក្សត្រសម្ដេចឪ ព្រះអង្គបានដឹកនាំសង្គមកម្ពុជាឲ្យមានការរីកចម្រើនប្រកបដោយឯករាជ្យបរណភាពទឹកដីវិបលភាពនិងបានកសាងសង្គមរាជនិយមប្រកបដោយការរីកចម្រើនដ៏ខ្លាំងក្លាជាក្របគុជនៅអាស៊ីគឺមរតកជាតិយ៉ាងពិសិដ្ឋក៏កើតឡើងនៅក្រោមស្នាព្រះហស្ថយ៉ាងឆ្នើមនៃព្រះរាជសកម្មភាពដឹកនាំរបស់ប្រកាសរណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិ ឯករាជ្យជាតិបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរចាប់ពីក្រោយថ្ងៃដែលកម្ពុជាទទួលបានឯករាជ្យនៅថ្ងៃទី 9 ខែវិច្ឆិកាឆ្នាំ 1953 គិតមកទល់នឹងថ្ងៃទី 18 ខែមីនាឆ្នាំ 1970 ព្រះសង្ឃមន្ត្រីរាជការប្រជារាស្ត្រជាកូនចៅចៅទួតរបស់សម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតកំពុងរស់នៅយ៉ាងសុខដុមរមនាទាំងក្នុងគ្រួសារ ទាំងក្នុងសហគមន៍និងក្នុងសង្គមជាតិទាំងមូលក្នុងសុខសន្តិភាពពេញលេញបរិបូរណ៍ក្នុងថ្លង់មហាសាមគ្គីជាតិដោយគ្រប់គ្រប់គ្នារួមរស់ក្នុងមោទនភាពជាខ្មែរនិងដោយពុំមានការរើសអើងបែងចែកពណ៌សម្បុរនិន្នាការជំនឿសាសនាឬឋានៈសង្គមឡើយប្រជាជាតិកម្ពុជាកំពុងតែខិតខំបញ្ចេញអស់កម្លាំងកាយចិត្តស្មារតីនិងប្រាជ្ញា ចូលរួមក្នុងការកសាងនិងការពារជាតិមិត្តភូមិឆ្ពោះទៅកាន់អនាគតដ៏ភ្លឺស្វាងប្រកបដោយភាពប្រកបនិយមថាកម្ពុជានឹងគ្មានការកាត់ឡើងសាជាថ្មីនៅសោកនាដកម្មពីអតីតកាលឡើយនេះគឺដោយសារតែមានសម្ដេចប្រមុខដឹកនាំទាំងបីកាន់ចង្កូតនាវាកម្ពុជាបើកបោះឆ្ពោះទៅកាន់គោលដៅការពារកសាងអភិវឌ្ឍសុខសន្តិភាពនិងវិបលភាពជាតិ
ការធានាសន្តិភាពសេដ្ឋភាពនយោបាយសន្តិសុខស្នាប់ក្នុងសង្គមការធានាសម្រាប់កំណើនសេដ្ឋកិច្ចប្រកបដោយចរិយាភាពការកាត់បន្ថយអត្រានៃភាពក្រីក្រនិងការបង្កើនវិសាលភាពប្រសិទ្ធភាពគុណភាពនៃសេវាសាធារណៈឲ្យកាន់តែប្រសើរហើយទទួលបានការទុកចិត្ត នៅការដំមហានិខិតត្រឹកអរងដំនៃព្រឹកពិធីបុណ្យចមប្រជជនវសាគម្រប់89យើងចូលកៅសប្រវសានិងខួបឆ្នាំទី20នៃការយើងព្រះរាជនិវត្តន៍ត្រឡប់ចូលមាតុប្រទេសវិញរបស់ព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវរក្សត្រព្រះរាជបិតាឯករាជ្យបរណភាពទឹកដីនិងឯកភាពជាតិខ្មែរដង្ហែព្រះដំណើរដោយព្រះរាជវត្តមានសម្តេចព្រះមហាក្សត្រីនរោត្តមមុនិនេសីហនុព្រះរាជមាតាជាតិខ្មែរកូនចៅចាទួតសូមលើកខណ្ឌប្រណម ថ្វាយប្រពរជ័យមហាសិរីមង្គលសិរីសុស្ដីដោយសូមឧទ្ទិសបួងសួងដល់បារមីនៃទេវតាថរសាព្រះមហាសុរិយច័ន្ទគុណបុណ្យប្រតនាត្រៃកែទាំង3នឹងទេវតាថរសាព្រះរាជនាចក្រកម្ពុជានិងវត្ថុស័ក្តិសិទ្ធិក្នុងលោកសូមតាមជួយបីបាច់ថរសាសម្តេចឪសម្តេចតាសម្តេចតាទូតនិងសម្តេចម៉ែសម្តេចយាយសម្តេចយាយទូត សូមព្រះអង្គទាំងទ្វេមានព្រះរាជកាយពលមមួននិងមានព្រះសុខភាពដ៏ល្អបរិបូរណ៍ប្រជញ្ញយុយុនយូជឹងរើប្រវសាដើម្បីជុំលប់ត្រជាក់ត្រជុំរបស់ប្រជារាជកម្ពុជានិងសូមថ្វាយប្រពរបបមហាប្រសើរថ្វាយព្រះករណាព្រះបាទសម្តេចព្រះបរមិត្តរមសិហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសូមព្រះអង្គមានព្រះសុខភាពល្អបរិបូរណ៍ប្រជញ្ញយុយុនយូជឹងរើប្រវសាគួងប្រថាប់ក្នុងសិរីរីសម្បត្តិយុគវ័យរៀងទៅដើម្បីជុំលប់ដល់កូ
ភិមង្គលតអង្វែងទៅថាត់ក្នុងការដ៏វិសេសវិសាលនេះដែរយើងខ្ញុំក៏សូមលើកហានប្រណមប្រសិទ្ធពរជ័យមហាប្រសើរជូនដល់ប្រមុខថ្នាក់ដឹកនាំរដ្ឋដ៏ឆ្នើមទាំង3សម្ដេចអគ្គមហាធម្មពុទ្ធិសាលកតេព្រឹទ្ធបណ្ឌិតជាស៊ីមប្រធានប្រសិទ្ធិសម្ដេចអគ្គមហាពញាចក្រីកតេព្រឹទ្ធបណ្ឌិតហៃសំរិនប្រធានសភាសម្ដេចអគ្គមហាសេនាបតីជោហ៊ុនសែននាយរដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជានិងប្រសិទ្ធពរជ័យជូនលោកជំទាវកតេព្រឹទ្ធបណ្ឌិតបុរីហ៊ុនសែនប្រធានកបក្រហមកម្ពុជានឹងសូមថ្វាយប្រគេនប្រពរមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងប្រជារាជកម្ពុជាទាំងមូលសូមមានសុខភាពល្អបរិបូរណ៍មាំមួនមានប្រាជ្ញាវៀងវែងនិងសម្រេចបានជោគជ័យដ៏ល្អប្រសើរនៅក្នុងគ្រប់កិច្ចការងារបម្រើជាតិមាតុភូមិសាសនានិងព្រះមហាក្សត្ររីឯប្រធានបទទី2គឺបង្ហាញជូនលោកអ្នកពីការកែច្នៃយកទឹកមកប្រើប្រាស់នៅតំបន់ចំបក់ដូចជាសូមអញ្ជើញតាមទស្សនៈដូចតទៅលោកស្រីប្រិយមិត្តទស្សនិកជនជាទីមេត្រីជាយូរយារណាស់មកហើយប្រជាពលរដ្ឋនៅក្នុងឃុំចំបក់ជួបប្រទះនឹងការលំបាកយ៉ាងខ្លាំងជាមួយនឹងកង្វះខាតទឹកប្រើប្រាស់ជាពិសេសនៅក្នុងរដូវប្រាំងបើទោះជាពួកគាត់នៅក្បែរកន្លែងដែលមានទឹកធ្លាក់ក៏ដោយដោយមើលឃើញអំពីភាពលំបាកយ៉ាងដូចនេះហើយកាលពីពេលថ្មីនេះអង្គការ UNDP សហការជាមួយនឹងអង្គការមនុស្សបៃតងអាញាធិបតេយ្យមូលដ្ឋានរួមទាំងប្រជាសហគមន៍នៅក្នុងតំបន់
បានរួមគ្នាតបណ្ដាញទឹកដែលមានប្រភពចេញមកពីទឹកធ្លាក់នេះដើម្បីចែកជូនប្រជាពលរដ្ឋប្រើប្រាស់ចង់ដឹងថាតើក្រោយពីការបានទទួលនៅទឹកប្រើប្រាស់ហើយនោះតើប្រជាពលរដ្ឋទាំងនោះមានការប្រែប្រួលអ្វីខ្លះសូមអញ្ជើញទស្សនាបទយកការនេះដូចតទៅ បានកើតមានឡើងចំពោះប្រជាពលរដ្ឋប្រមាណជា200គ្រួសាររស់នៅក្នុងឃុំចំបក់ស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺបន្ទាប់ពីពួកគាត់ទទួលបានទឹកស្អាតប្រើប្រាស់នៅក្នុងរយៈពេលប្រមាណខែចុងក្រោយនេះដែលពីមុនមកនៅទីនោះមានការលំបាកយ៉ាងខ្លាំងនៅកង្វះខាតទឹកប្រើប្រាស់ជាពិសេសនៅក្នុងរដូវប្រាំងតាមការឲ្យដឹងពីអាជ្ញាធរមូលដ្ឋានថាមានប្រជាជនចំនួន121នាក់បានប្រើប្រាស់រួមគ្នានៅអណ្ដូងតែមួយប៉ុណ្ណោះ ចំណែកឯប្រភពទឹករបស់ពួកគេផងដែរជាងនេះទៅទៀតការទទួលបានទឹកប្រើប្រាស់នេះមិនត្រឹមតែបង្កនូវភាពងាយស្រួលនិងចំណេញពេលវេលាប៉ុណ្ណោះទេថែមទាំងធ្វើឲ្យពួកគាត់មានការផ្លាស់ប្ដូរជីវភាពរស់នៅទៀតផងតាមរយៈការចិញ្ចឹមសត្វនិងការដាំដុះបន្លែបង្ការផ្សេងៗ ពីអត់ចឹងទៅរែកពីអូនោះមកហើយដល់ពេលមានទឹកចឹងតើបងមានអារម្មណ៍មិនដែរមានអារម្មណ៍សប្បាយមកពីហត់មកបានទឹកនៅផ្ទះចិត្តបាទហើយនៅពេលដែលមានទឹកចឹងនៅក្បែរផ្ទះចឹងវាធ្វើឲ្យបងមានចំណេញពេលវេលាអីខ្លះទៅបងមានចំណេញជាងមកដែលអត់មកពីណែអញ្ចឹងមានចំណេញណាព្រោះបានដាំបលែដាំអីហូបតិចតួចចឹងអូបាទបានទឹកមកខ្ញុំដាំនៅដំណាំដូចជាទឹកសក់អីពីមុនធ្លាប់ដាំបានម្ដង បានផលលើកមុនដីប៉ុណ្ណឹងបានមកលៀនហ្នឹងអត់ពីមុនមកតែបានដាំដោយសារខ្វះទឹកហ្នឹងចំណេញពេលវេលាច្រើនណាស់ដូចថាទឹកយើងប្រើមានស្រាប់ហ្មងបើអស់ចាណាស់ជាងគេនានាទៀត តាមការឲ្យដឹងពីអង្គការមនុស្សបៃតងថា គម្រោងគ្រប់គ្រងទឹកស្អាតនៅក្នុងចំបក់បានចាប់ផ្ដើមនៅចុងឆ្នាំ 2007 ក្រោមជំនួយឧបត្ថម្ភផ្នែកថវិកាប្រមាណជា 20,000 ដុល្លារពីអង្គការ UNDP គោលបំណងនៃគម្រោងនេះគឺជួយលើផ្នែកជីវភាពរស់នៅរបស់ប្រជាជននៅទីនោះមិនឲ្យពឹងផ្អែកលើធនធានធម្មជាតិទាំងស្រុងដោយជាការកាប់ព្រៃឈើនិងការបរបាញ់សត្វជាដើមដោយឲ្យពួកគាត់ងាកមកបង្កបង្កើនផលវិញម្ដង ក្រោយពីប្រជាជនបានរួមគ្នាការពារព្រៃឈើបាទយើងសម្លឹងឃើញថាធនធាននៅកន្លែងនោះអាចទាញយកទឹកបាទដើម្បីផ្គត់ផ្គង់ហើយមូលហេតុដែលយើងគិតថាអាចទាញយកទឹកនេះបាននេះដោយសារកត្តា 2 កត្តាទី 1 គឺកត្តាដែលយើងបានទទួលមូលនិធិពីអង្គការ UNDP ដែលគេផ្គត់ផ្គង់ទៅលើទឹកនេះតែម្ដងកត្តាទី 2យើងឃើញថាយើងបានរៀបចំរចនាសម្ព័ន្ធ ឲ្យប្រជាជននឹងមានយន្តការក្នុងការចេះចាត់ចែងចេះគ្រប់គ្រងចេះធ្វើការអភិវឌ្ឍនៅខ្លួនឯងនេះគឺថាយើងផ្សារភ្ជាប់គ្នាជាមួយនឹងទាំងពីរនេះការភ្ជាប់ទុយោទឹកគឺថាយើងបានមើលឃើញដែរថាកសិករនៅតំបន់នោះនៅរដូវប្រាំងគឺថាគាត់មានការខ្វះខាតទឹកហើយកន្លែងខ្លះគ្រួសារខ្លះគាត់ទិញទឹកគេប្រើ ប្រភពទឹកប្រើសម្រាប់គ្រប់គ្រងប្រជាពលរដ្ឋនៅក្នុងឃុំចំបក់នេះគឺបានមកពីកន្លែងទឹកធ្លាក់នៅលើភ្នំគិរីរំដែលអាចគ្រប់គ្រងបានទាំងក្នុងរដូវប្រាំងនិងរដូវវស្សាក្នុងការតទឹកនេះដែរគេត្រូវចំណាយថវិកាដើម្បីទិញទុយោទឹកជាបំពង់មេមានមុខកាត់ប្រវែង 1 តឹកប្រវែងជាប្រមាណ2000ម៉ែត្រដោយតចុះពីលើភ្នំនិងមានបង្កប់នៅក្រោមដីដើម្បីការពារនៅពេលមានភ្លើងឆេះព្រៃ ចំណែកកម្លាំងពលកម្មវិញគឺជាប្រជាសហគមន៍នៅក្នុងតំបន់មកចូលរួមនិងទទួលបានកម្រៃក្នុងការបំពេញការងារនេះទៀតផងក្រៅពីនេះប្រជាសហគមន៍ក៏កំពុងរៀបចំការងារថែរក្សាសុខភាពផងដែរដោយខ្លាចមានជនខិលខូចមកបំពេញបំផ្លាញឬដាក់ថ្នាំពុលទឹកក្នុងទឹកជាងនេះទៅទៀត ក៏មានការផ្តល់ជាធុងចម្រោះទឹកសម្រាប់ប្រើប្រាស់ក្នុងការហូបចុកឲ្យមានអនាម័យជៀសវាងការកើតមាននៅជំងឺដង្កាត់ផ្សេងៗយើងមានការចូលរួមជាកម្លាំងពលកម្ម
บริษัทนับพุ่มต่างออกคือกอดบานสบายจากทางการโจรมต่างการจีดำใบต่อติโยต่างการลีติโยจะจูนลาเหมือนเลยพนมยื่นหนึ่งไอ้ดักเหมือนโน้ปีเนี้ยมาประจำการเอาตินี้ที่ปีใส่เรียงรอทั้งไงดำเมียนเหมือนโน้มาเลยจานบาทไอ้สอบทั้งไงนี่คือเก็บตู้โต๊ะยื่นใต้ดับบานอ้อยกำลังยื่นหลับบาทที่ประจำได้บาทปีมุ้ยหลับบาทเตะโตหนึ่งเมียนกาคลายใบติโยที่ปีเพื่อคือคลายเมียนกาในไว้มุ้ยแต่ไอ้การเมียนเอาตินี้ดังใบอากาปราปรักตักมีนประสิทธิพิบหนึ่งมีนนิรันดรพิบประชีพประรดในตีนุบานบังการจีกเนกกรรมการมวยได้มีนเมคมจีประเทียนหนึ่งสมาชิกมวยจำนวนเตี้ยสำหรับการคลอมเหมือหนึ่งการประโมททวิกาปีเนกปราปรักตักตุกขนงขับสันสำดังใบปราปรักในเป็นมีนกาข่อยขาดหนึ่งโต้บรรดาตักโจตุกขนงพุ่มดอกเตี้ยด้านบรรต้อนตึกดอลคณะกรรมการนี้คือตีมวยกากรบกรองตึกหนึ่งบ่มเรอออยพอลประโยชน์เนี่ยได้ตัวตัวบานบ่าเมียนในท่าออยครัวซาได้กอดบานตัวตัวตึกนั้นกอดแจ้ดำปลายถือส่วนปลายสำหรับการรอโน้ตประจำทั้งไงบอกก่อนมาครัวซาคือยื่นโยแต่ผมมวยปอนเรียลเมียนในท่ามาไข่แต่ปรามรอยเรียลเลยปอนแต่โดยเล่ครัวซาหมายจนนวลได้กอดเปล่าประชันยังเกะกอดไอบองชุนมาเมินปีปอนเรียลโดยเชี่ยรูปขยมตัวอะไรนั่นก็ปรับปรับจริญจังเมียนจุบเมียนไอจังจังบองจูนมาปอนเรียกน้องมาไข่กระไรปีบรรณากุดกงตักบ้านดำนาคาหายนุเตียงมาจ่าจมหนุยหนึ่งอาญาท้อมูลฐานจองเคยในกาปลาโดสำหรับประชีพรอดได้ตัวตัวบานตักปราปรานุโดยเจียจังอ้อยเมียนเจียส่วนบรรลัยป้อใบตองในจมิงเตะและบ้องมกระบอได้มีนกาปากปอดทุ่มเทียนทอมจิตในตีนุในขณะเปลได้มีนประชีจุนคละหักดูชีมันอาเปอร์หรือกาปลาปลาเตียงยกข้อประโยชน์จิตตักได้บ้านถูกด้านหนุ่มตียังนำมีนกาควาชรอนได้ให้มีนกาเรียเรจออลไอชรอนได้จังบ้านขนมไทยนี่ขยมส้มอ้อยไปเชียวบรอดคุ้มอยู่บอกตังมูลมีนกาจับบารมให้ดำไว้บ้านชรอนนำปลายปากกาสอบแบบยางถูกอ้อหลุดเลยเอาไว้ได้ยังดำเหมือนบ้านยังเคยดอลปกุลปกุลนี้ตามสถิติจะตูเตายังบานติดนะในจังหวะนี้ตึกเมียนโมปนเนี่ยขยมส้มอ้อยเรียบจอมบังกุลตามเตี้ยกรุบเตี้ยต่างอ้อสำหรับเนี่ยจังหวะขยมส้มไอ้บองปูนต่างอ้อทเวสายปรังทเวสายปรังสำหรับชีวพิบรณ์นู่บอกไปเชียวบรอดยังนู่ตีนุ่งไอ้บ้านรอไปซอยเชียงนี่คมจังหวะมีนสกดานุโปรทมเพ้งสำหรับวิสัยติจอทอมจีดการเป็นทีสมะท้อหลอบบานบางไฮมาดองรุ่ยหมกหายอัมปีกากรุบโครงนึ่งดำนากาอาภิวัตลำบอนติจอเนื้อตีนุคมนี้มีนประชีพบัวรอดประมาณเชียงปรำปีรอยกรุษาปัจจุบันมีนประชีจนจำนวนใบพุ่มชมาหนึ่งปีรอยกรุษาปนนกได้เมียนตะปราประปีกรมโรงคุดกงตะสัตว์ระบอองกาจูอันดีพีฮัตติหายมีนประชีจนจีจราเนียเตี้ยบ้านสมนมโปอย่างตะตุ้ยดอลอันยาทอมูลฐานหนึ่งองกาเซ็งๆเอาจุยมีนกาพุดกุ้งตึกสะอาดดอลพุกกวาดทองสมนมโปนี้ตรึกบ้านมาจ้าจมุ้ยชลายท้าเตรร่งจ้ำปีนิดมือบันไดสั้นในขณะเป็ดแดงยาทอมูลฐานชลายท้าขมิ้นทาบิกาหนึ่งบ้านตรมแต่ทวีกาอังเปียวเนี้ยดอลสปอร์จุนหนึ่งเนี้ยดอลจมุ้ยเนี้ยนี้เอาจุยดอลสลายเตอร์วิ่งព្រមត្រូវទេសកជនជាទីគោរពអំបីមីនេះលោកអ្នកបានតាមដានទស្សនាអរុយមកហើយពីការកែច្នៃយកទឹកមកប្រើប្រាស់នៅតំបន់ចំបក់រីឯប្រធានបទទី3គឺសូមបង្ហាញជូនពីសិល្បៈគំនូរបែបសម័យទំនើបនិងបុរាណដូចជាសូមជឿតាមដានទស្សនាដូចតទៅតាមកោយនឹងពីអ្នកជំនាញផ្នែកគំនូរថាវិស័យគំនូរនៅកម្ពុជាមានដើមកំណើតតាំងពីយូរយារមកហើយក្រាន់តែខុសប្លែកត្រង់ថាគំនូរសម័យដើមមិនទាន់មានការវិវត្តនិងមានភាពទំនើបដូចបច្ចុប្បន្នតែប៉ុណ្ណោះជាងនេះទៅទៀតអ្វីដែលគួរឲ្យកត់សម្គាល់គឺវត្តមានគំនូរសម័យទំនើបឬគំនូរអរូបីដែលទើបបង្ហាញខ្លួនយ៉ាងសកម្មនៅកម្ពុជានារយៈពេលប្រមាណឆ្នាំចុងក្រោយនេះតាមប្រវត្តិសាស្ត្រគំនូរនៃចម្លាក់នឹងមានការវិវត្តគឺតែមានតាំងពីវិចិត្រករធ្វើមិនទាន់ស្អាតធ្វើឲ្យទៅជារស់រវើកទៅជាឲ្យល្អប្រណិត
ແລະກົມດູຈຳລະນັ້ນມີການອະພິວັດຂົບປີຮູບພຽບໄດ້ມີອັດຕະໄນຕ້ອງທໍາມະດາຕື່ຈະອັດຕະໄນຊີຈຳເລືອມີອັດກຳບັງໃຫ້ຖືການກົດກົນຢູ່ບັນຍົນຄົນອຸນສົກທີດາວດອນນາດອນໃດໃຫ້ໃຫ້ເຈິງກໍຖືປະໄຕເຈິງມັນທັງເຈິງລົດມາອ້ອຍຕອນເກເຕມັນເຕວັນໃດເຈິງຖືຕາຍຖືໄມ້ອ້ອຍໄມ້ຂອງເຈິງນີ້ສັດຂອງເຈິງນີ້ອ້ອຍກໍນັ້ນຍົນໃສ່ເຕົ້າໄດ້ຫາຖ້າກໍານູແບບຈະລ
phần vi bà để khác cái cụ tần trái mét bàn tay cái nó không nâng ba cái miền ở tận đây phần kê đi phần kê sẽ bắt lo cụm núi miền tràn bờ phết bàn tay ở vây đại cam vị thi dương lơ gió bọc bọn hai nơi bên này cứ cụm núi sao mai tầm nếp nâng cụm núi bồ ràng sầm rắp cụm núi sao mai tầm nếp mọc đón ba chữ bọn này hạ bàn toàn miền cà bình nhị dũng bí sầm nặng pro chi chun campuchia nêu lời tề hai vị chất có đại miền chùm niên kháng bài này có mình phải miền tràn phần màn đại vì chất có là bây bây phần này cầm nụ này bàn riêng rõ bỏi đăng bì lạc nạ cầm nụ xâm này tùm nớp giang được chân này thả. Cầm nụ tùm nớp nâng cứ xa lập bạc có mùi mùi bà ở rõm tòa khuôn cứ cầm nụ nó mình miền cơ bốn khả nạt ấy tế cứ từ tam ca xa máy rưu có tam từ tam bạc giá ca xung cùng hay nâng tam ở rõm tòa khuôn đại cư tới miền xa rời phiệp đại vì tùm nớp từ tam bắt cầm nọt cầm nất ni mùi ni mùi bình chạy trong năng thành đi hai đại chi cùng nơi tùm nơi nâng ngay cái chọn giấy bị tê sự phiếp và nãy cái mình thua ở bất tế vì khai chi cùng nơi bùa ra nên mới cùng nơi ấy xây như thế bình tế chạy có cái chọn giấy bị ả rộng toàn luôn một cái hay cái chọn ai nẹ tu sản án bỏ riêng này nẹ tu sản án chạy kết nâng chạy bị trả ra chậm nãy nhà thầy cháu tuổi vì chạy có vậy không mình nãy cùng nơi xa máy bán ở đăng thả រាល់ស្នាដៃរបស់វិចិត្រករល្បីៗសុទ្ធតែមានអត្តសញ្ញាណផ្ទាល់ខ្លួនបង្កប់ទៅក្នុងផ្ទាំងគំនូរនីមួយៗឬវត្ថុសម្គាល់ដែលជាស្នាដៃរបស់ពួកគេយកអាស័យលោកគ្រូយើងគូរបៀបកង្វង់ចាឲ្យមានពណ៌ច្រើននាងខ្ញុំឆ្លាញ់ពណ៌ច្រើនគូជារបៀបកង្វង់ចាញ់ជាផ្កាសរសៃអំបោះនៅក្នុងគំនូរនីមួយៗគឺខ្ញុំដេរដោយអំបោះនៅក្នុងរូបគំនូរបង្កប់នៅក្នុងរូបគំនូរហ្នឹង ຈັ່ງຄືສະຫນາດໃດຂອງຂ້ອຍຈະໃສ່ຂອງທະເລມາຄືຈະສະຫນາດໃດຂອງຂ້ອຍນີ້ຈະອັດຕະສັນຍານຂອງຂ້ອຍຕັ້ງຕຶມນັງພຽບມັນເຊື້ອສົມບູບແບບໃນກຸມນູສະໄໝຕໍານຶບນີ້ຂ້າງນຸກໍມີປະຊາຊົນຈະຊານບານຮູ້ຮູ້ຕໍາຖ້າກຸມນູສະໄໝຕໍານຶບເມື່ອມັນຍົນນັງມັນດັງປີອັດຕະໄນໄດ້ວິຈິດຕະກໍຈ້ອງບັງຫານມີເປດຄະແນັກຕຸສະນາຫນ່ວຍຈໍານວນມັນຈັດຕຸກຖ້າຊີກຸມນູມັ
់ច្រើនយ៉ាងនៅក្នុងនឹងនឹងហើយដែរថាគំនូរល្អបាទគំនូរដែលមានទឹកដៃខ្ពស់បាទហើយដែលរៀបរាប់បានច្រើនយ៉ាងបាទអញ្ចឹងកណ្ណាគំនូររៀបរាប់តែមួយទិសយើងដូចថាអ្នកលេងកីឡាអញ្ចឹងកណ្ណាមានតែមួយស្នៀតគឺវាមើលទៅវាចប់តែម្ដងប៉ុន្តែបើមើលទៅវាមានអាចកំបាំងមានចង់បន្តចង់ដឹងតតទៀតនឹងហៅថាសិល្បៈកម្រិតខ្ពស់សម្រាប់ប្រជាពលរដ្ឋខ្មែរយើងគឺថាពួកគាត់មិនទាន់ចាប់អារម្មណ៍ទេទៅលើគំនូរអរូបីនិងគំនូរទំនើបនេះគាត់អាចបានសិក្សាពីវិទ្យាល័យអនុវិទ្យាល័យអញ្ចឹងបើនៅប្រទេសដទៃទៀតគេមានបង្រៀនឲ្យតាមវិទ្យាល័យតាមអនុវិទ្យាល័យតាមហាវិទ្យាល័យហ្នឹងគឺថាគេមានម៉ោងប្រវត្តិសិល្បៈហើយប្រវត្តិសិល្បៈស្រុកយើងមានអីមានអង្គរវត្តហើយអប្សរាក៏មានប្រវត្តិគំនូរអីបើយើងងាកទៅមើលគំនូរបុរាណវិញក៏មានស្ថានភាពមិនសូវខុសគ្នាពីគំនូរសម័យទំនើបប៉ុន្មានដែរគំនូរនេះមិនសូវមានអ្នកចង់រៀនទេហើយសពថ្ងៃមានវិចិត្រករផ្នែកគំនូរបុរាណប្រហែលជាង10អ្នកតែប៉ុណ្ណោះតើគំនូរបុរាណមានលក្ខណៈសម្គាល់ដូចម្ដេចដូចយើងមើលនៅតាមគំនូរព្រះបរមរាជវាំងឬក៏តាមវិហារចាស់ចាស់អាហ្នឹងហើយយើងហៅគំនូរបុរាណដែលមានលក្ខណៈជាប្លង់ជាផ្ទៃរៀបបាទមិនឃើញជាលក្ខណៈវូលីមទេហើយអិរិយាបថក៏ទៅតាមសម័យកាលនោះដែរគំនូរបុរាណភាគច្រើនគូលាយសាច់រឿងទាំងអស់អញ្ចឹងជួនកាលឃើញរូបតួអង្គតែមួយក៏ប៉ុន្តែនៅក្នុងមួយផ្ទាំងមាន3 4រូបអីចឹងទៅអញ្ចឹងគ្នាពិបាកយល់វាប្រៀបបីដូចជាគំនូរទំនើបនឹងដែរឈឿនវ៉ាន់ឌីសិស្សផ្នែកគំនូរបុរាណនិងវិចិត្រករមួយចំនួនបានឲ្យដឹងថាការដែលពួកគេជ្រើសរើសយកជំនាញគំនូរបុរាណនេះដោយសារមានចិត្តចង់អភិរក្សនិងមានឧបនិស្ស័យខ្លះៗជាមួយគំនូរនេះតែប៉ុណ្ណោះយ៉ាងទៀតគំនូរនេះមានការពិបាកក្នុងការថែរក្សានិងងាយបាត់បង់ព្រោះថាខ្ញុំមានចិត្តមួយស្រឡាញ់ហើយនឹងចង់អភិរក្សគំនូរបុរាណព្រោះឯងគំនូរបុរាណវា
miền phía tôn luôn không nóng phòng mà cứ bãi không ca riêng của nữ bộ rán bên giấy phía của nữ bộ rán cứ bị bạc rồi vì trở ca bật tiền trả ơn mua là hai đứa châu cho riêng đời xa thật cầm nụ nâng mình sao miền này riêng hay là mũi cầm nụ nâng việc bắt bằng mà đòn tịnh đời xa thật ca bóng lai nhờ rồi bỏ thoa mà chết phóng hay đời xa dương mình vô bị xa lập bạc tặng ổn nâng phòng hay ca thai đã xa phá viên nâng việc bỏ bạc tiết toàn thai dương ắt vô pi đầm lại nâng hơi hay phía trên cầm đầu nâng tam vọt nâng tam anh chân tới đầu vọt từ ru ru chân tới cầm đầu nâng co rồi lùm rồi đi tam nâng đài vị chất tức có cầm đầu sao mai tầm nếp nâng bồ rán của bạn ôi tai ở đằng phía lồng bạc đó bọc bụng kế khi nông cá thưa ở khai khuôn chia vị chất co là bảy cá lồng bạc nó cứ cá phải rồi ru chít tỏ khuôn nâng phía mọc mai để cá nghe đó bọc bụng kế mình toàn rau khơi nhặt tạ sinh nhàn tỏ khuôn nó cứ lồng bạc này lồng bạc mèn tan cứ nhóm chắc cù chấm che cù rụp đôi chấm che cù ở quay che cù đam chơi che cù thiết sự hiệp che cù rụp bàn là ò bàn tay trong chấm hiên đại ruột chiết luôn ai nhăng na cứ rò ọt khơi nhờ rò ọt bàn chấm tra cà rịa pê rồi chấm nơi pê để chấm chập đam rò vì khơi nơi ruột chiết luôn ai cứ chấm chụp lủng bạ vì hay cứ còn tại dương riệp chom luôn rò cẩm nết thời đường phơ ấy hay cứ dương miên rồi ai chấm thưa đồng nào tại một đòn bà bá toàn tha về để cắt các bạch nè bớt xanh dương ở vô các bạch cho bà loa pì cứ đài một tế chân dương bà bà bòn chân dương thời ca các bạch tiền po tiền hiệp ở thăm một ca lầm o vì tha thời phờ ní các bạch ní việc đã tới xong ruộng nặng ọt tạ tin nâng vị sai cầm nú và chợ bán nơi Campuchia miền đất sét Praman chia bay rơi nhà phần nó đại bán mình chọn ca sắc xá nơi sắc con vị chia lại phù mình vị chất là bá nâng praman 80 nẹp xe hình tiết bằng chấp ca sức xa nơi ông ca phá phần lưu xa lập bạc khát bạc đâm bỏng. Đảm bây chung rung ơi với xài ní miên ca rì châm ràn, chỉ vì xếp xâm rạp vì chết tức có vầy khám ếng, khăn ông ca bằng hành xa nạ đại khuôn, ai ở đóm xóm sụp cùn, rốt lý khát tí ca cổ xuống và bật thoa nâng vì chết xa lập bạc bán ôi đấng, vì cô nữ dụ bài rồi bỏ rì rốt thai bị bà giang được chân này thả. Nữ dụ bài bỏ cổ xuống và bật thoa, đồng xâm mây xa có phụ nữ cắm, cứ ta thua giang ná chùi chùm trên ôi. Bạn đa sẽ là bạc có dương, bạn đa với chất có dương, khách không bằng cách sản xuất đầy, bọc luôn. Khi nông đi, cứ tha dương bàn cho chất tục đặc. Đối chìa sản lá, cứ tha bàn có sang được lanh tăng bị bỏ muối, để ai tự tuôn nơi sản xuất đầy, bỏ sân thì sật nó. Dù mà đã tăng, để ai bởi miên nhạc tệ thị trường trời cá tính, có chỉ có tính nơi khi nông tin được đáy đòi bùng miêu vô cùng rầy. Vậy thì, nếu chỉ cả lực tui muối đang bây ai chất có dường nó khách không một cách nào đây ở bàn trà. Vì chất có phần này sau mai cầm nụ tầm nợp nâng bổ rán, bán với cá tối tại đại thả. Cái bí miễn phiệp lòng bạc nông ca đã tăng sắp xài xin à đây hay nụ, bộ kế có miễn ca lòng bạc dàng khăn phóng đài, chỉ mùi nâng ca sắp rộng tìm xa tầm rập xin à đây rồi bọc luôn. Bộ kế dồn thả tìm xa nơi Campuchia tầm rập ca lụ xin à đây ní, miễn phiệp tôi chẳng yên nà. ប្រជាប្រកម្ពុជាពីច្រើនមិនសូវយល់ពីអត្ថន័យនៃសិល្បៈគំនូរបែបទំនើបនោះទេដោយអ្នកគូរគំនូរប្រើភាពសមសម័យដែលមើលទៅមិនងាយយល់មានតែវិចិត្រករកវៃឬអ្នកជំនាញផ្នែកនេះតែប៉ុណ្ណោះទើបយល់ស្របពេលជាមួយនឹងដែរទន្ទឹមនឹងការកាត់ឡើងនៅសិល្បៈគំនូរបែបទំនើបនោះសិល្បៈគំនូរបែបបុរាណក៏ស្ទើរតែបាត់បង់ទៅហើយដោយគំនូរបុរាណភាគច្រើនមានតែនៅលើជញ្ជាំងប្រាសាទបុរាណឬសារមន្ទីរ mình miễn cả lúc nơi lời tìm sát nội tệ trong chỉ cho bác xô một chuyên tâm ảnh tù sản á chung mừng thị đối tạo tệ. Bà tu chiên miên vì chất tựa cầm nụ chế chả ơn bản ôn tại bì ca làm bạc khả nông ca rộc tìm xa khả nông sọc lụa phá lật tập hồ sản á đầy rồi bọc luôn giang nà cậu đói có nẹ châm niên phần này bị xài ní mùi chùm nuôn bán á áng thả បើប្រៀបធៀបកាលពីដប់ឆ្នាំមុនទីផ្សារកំនូនៅកម្ពុជាមានការរីកចម្រើនច្រើននេះដោយសារមានប្រជាជនខ្លះដែលមានជីវភាពទូទាបានទិញផលិតផលនេះតែសម្រាប់អ្នកមានជីវភាពមិនសូវទូទាពួកគាត់មិនចំណាយថវិកាទៅលើស្នាដៃកំនូនេះទេបើពួកគាត់គិតថាបញ្ហាក្រពះធំជាងអ្នកដែលបានរៀនចប់នឹងប្រមាណជា 80%ហើយជាពិសេសផុតគឺនៅកន្លែងដែលមានតំបន់ទេសចរនៅទីរួមខេត្តសៀមរាបជាដើមយើងឃើញថាឃើញវិស័យគំនូររបស់យើងបច្ចុប្បន្នមានការរីកចម្រើនច្រើនហើយឥឡូវនេះសិល្បកររបស់យើងទាំងនៅ
បាត់ដំបងដែលចេញពីបាត់ដំបងពីហ្វាពលសិល្បៈក៏ដោយសិល្បករដែលនៅភ្នំពេញគឺថាឥឡូវនេះយើងមានសន្ទុះហើយយើងមានកាឡារីច្រើនដែលនៅភ្នំពេញហើយនៅសៀមរាបអីចឹងទៅយើងមានការរៀបចំជាពិព័រណ៍មានបង្លក្ខណៈបង្ហាញជាស្នាដៃប្រឡងអីចឹងទៅហើយឥឡូវនេះយើងឃើញថាសិល្បករផងនេះមានការលេចធ្លោរកអាចនឹងរកទីផ្សារបានគំនូដែលមានទីផ្សារក្នុងស្រុកមានភាពល្អប្រសើរនោះគឺជាគំនូប៉ាំងទាឬគំនូមើលដោយផ្ទាល់មានដូចជារូបទេសភាពប្រាសាទអង្គរវត្តនិងអប្សរាជាដើមមូលហេតុដែលគំនូនេះលក់ដាច់គឺប្រជាជនខ្មែរមានការពេញនិយមហើយតម្លៃក៏សមរម្យល្មមអាចទិញយកទៅប្រើប្រាស់បានទៀតផងខ្មែរយើងចូលចិត្តរូបជារូបទេសភាពរូបអីស្រុកខ្មែរអញ្ចឹងណាប្រសៀវប្រាសាទជាអីអញ្ចឹងទៅជនបរទេសវាច្រើនរូបភាពថាដូចរបៀបថាដូចមានព្រំមួយមានលោកសង្ឃអីបន្តិចបន្តិចអញ្ចឹងដើរអីអញ្ចឹងហ្នឹងរបៀបដូចការសម្អាតសម័យអីអញ្ចឹងដូចវាចូលចិត្តអញ្ចឹងវិញប៉ុន្តែអត់ចង់បានធំហ្មងឯងច្រើនបានទូចដូចរបៀបថារូបទុកក្តោងអីអញ្ចឹងមើលទៅឃើញសិតតែមេឃសិតអីអញ្ចឹងគេចូលចិត្តអញ្ចឹងវិញអាហ្នឹងរបៀបជនជាតិបរទេសចំណែកឯផលិតផលស្នាដៃគំនូរសម័យទំនើបវិញអ្នកវិចិត្រករល្បីល្បីបានឲ្យដឹងថាប្រជាជនខ្មែរមិនដល់ 1% ផងទេដែលបានមកជាគំនូរនេះទៅប្រើប្រាស់អ្នកជាទាំងនោះភាគច្រើនគឺជាអ្នកមានទុនធានស្ដុកស្ដម្ភឬក៏ជាម្ចាស់ហាងបរទេសរកស៊ីធំធំដែលបានមកជាផលិតផលទាំងនោះយកទៅបម្រើការងាររកស៊ីរបស់ពួកគេចំពោះមូលហេតុដែលពុំសូវមានអតិថិជនខ្មែរអ្នកវិចិត្រករយើងបានឲ្យដឹងថាដោយសារអតិថិជនខ្មែរមិនសូវយល់ពីអត្ថន័យគំនូរនិងដោយសារគំនូរនេះទើបតែមានវត្តមានតែប៉ុណ្ណោះមានការលំបាកដែរទី1ទីផ្សារយើងតូចចង្អៀតមែនតើភ្ញៀវផ្សេងៗគេអត់ស្គាល់ម្ល៉េះហើយយើងត្រូវធ្វើការដូចជាផ្សាយពាណិជ្ជកម្មដូចជាធ្វើ poster ទូចទូចសម្រាប់ឲ្យភ្ញៀវឲ្យអីតាមតំបន់ទេសចរតាមសណ្ឋាគារធំធំបាទលើកទី1ជញ្ជាំងយើងជំរំតែគេស្គាល់យើងវារយៈពេលយូរដែរហើយនិយាយទៅភ្ញៀវគាត់ពេញចិត្តទាំងអស់បងភ្ញៀវខ្មែរក៏គាត់ស្រឡាញ់គាត់ចូលមកគឺដឹងថាគាត់ស្ញប់ស្ញែងតានឹងតើយើងទិញនៅណាហើយយើងក៏មកមុខពីណាមិនថាភ្ញៀវបរទេសមិនថាភ្ញៀវខ្មែរគឺដឹងគាត់មកចូលមកគាត់ពេញចិត្តហើយគាត់តែងតែសួររោគថាណែណាអ្នកចេញម៉ូតឲ្យហើយហេតុអ្វីបានរោគរោគឃើញនឹងជួយខ្ញុំប្រាប់ថានឹងគឺជាការធ្វើផ្ទាល់ដៃរបស់ខ្មែរយើងសុទ្ធសាធទោះបីទីផ្សារក្នុងស្រុកមានភាពតូចចង្អៀតសម្រាប់ផលិតផលស្នាដៃគំនូរសម័យទំនើបក្តីតែវិចិត្រករវិស័យនេះអះអាងថាសម្រាប់ទីផ្សារនៅបរទេសស្នាដៃរបស់ពួកគាត់មានគេទទួលស្គាល់ច្រើនហើយហ៊ានទិញដោយតម្លៃខ្ពស់ទៀតផងមានផ្ទាំងគំនូរខ្លះមានតម្លៃរហូតដល់ជិត $20,000ឯណោះផលិតផលស្នាដៃទាំងនោះច្រើនលក់ដាច់នៅប្រទេសបារាំងអង់គ្លេសអាមេរិកហុងកុងជាដើមឡាក់នៅពេលដែលខ្ញុំបានដាក់បង្ហាញស្នាដៃនៅលើឆាអន្តរជាតិនោះអ្វីដែលគេទទួលបានសិតតែជាអ្នកប្រាជ្ញខាងសិល្បៈធំធំនោះมันខុសពីអារម្មណ៍ខ្ញុំដែរឃើញថាខ្ញុំវាតម្លៃស្នាដៃផ្ទាល់ខ្លួននិងអារម្មណ៍របស់គេគឺប្រហាក់ប្រហែលគ្នាសិល្បករមួយមួយគេមានលក់គំនូរថ្លៃបន្តិចមែនក៏ប៉ុន្តែទៅតាមការច្នៃប្រឌិតនិងមានគំនិតនិងសំខាន់ដល់សង្គមចាសូមហើយនឹងប្រជាពលរដ្ឋថាសូមជួយគ្រប់គ្រងផងតែខ្ញុំសង្ឃឹមថាខ្ញុំនឹងព្យាយាមរកវិធីយ៉ាងណាដើម្បីឲ្យដូចប្រជាពលរដ្ឋស្វែងយល់អំពីសិល្បៈនិងការច្រើនមូលហេតុដែលស្នាដៃគំនូរសម័យទំនើបមានទីផ្សារប្រសើរនៅឯបរទេសត្រូវបានវិចិត្រករល្បីល្បីអះអាងថាដោយសារមានការអញ្ជើញពីវិចិត្រករអន្តរជាតិឲ្យចូលរួមក្នុងការតាំងពិព័រណ៍ស្នាដៃរបស់ពួកគាត់និងមួយផ្នែកទៀតមានការជួយពីប្រទេសមួយចំនួនប្រទេសនានាមួយចំនួនក៏សូមអញ្ជើញវិចិត្រកររបស់យើងទៅគូនៅស្រុកគេឬក៏យកស្នាដៃទៅប្រឡងប្រជែងនៅស្រុកគេច្រើនបាទតាមខ្ញុំដឹងមានដូចជានៅកូរ៉េនៅចិនឬក៏នៅអាមេរិកប្រទេសធំៗគេទទួលយកទៅហើយគេជួនកាគេសុំទាំងគំនូរអស់ហ្នឹងដាក់តាំងនៅស្រុកគេមួយរយៈទៀតផងក៏មានដែរការតាំងពិព័រណ៍ផ្សព្វផ្សាយស្នាដៃគំនូរទំនើបនេះនៅក្នុងស្រុកក្រៅពីការរៀបចំដោយវិចិត្រករផ្ទាល់គឺនៅមានអង្គការមួយចំនួនទៀតបានជួយលើការងារនេះដែរវិចិត្រករក៏បានឲ្យដឹងដែរថាភាគីខាងរាជរដ្ឋាភិបាលវិញហាក់មិនទាន់មានការជួយជំរុញដល់វិស័យនេះឲ្យបានខ្លាំងក្លានៅឡើយទេ asking international artist យើងព្យាយាមផ្ដល់កន្លែងស្នាក់នៅនិងសុំឲ្យវិចិត្រករអន្តរជាតិមកប្រទេសកម្ពុជាដើម្បីធ្វើការជាមួយវិចិត្រករខ្មែរវ័យក្មេងឬក៏វិចិត្រករខ្មែរចាស់ចាស់ការគ្រប់គ្រងរបស់យើងគឺផ្ដោតទៅលើសិក្ខាសាលាការផ្ដល់កន្លែងស្នាក់នៅនិងការតាំងពិព័រណ៍ដើម្បីផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមក
exchange, you know, we can really come together and find new ways maybe of thinking, of doing art. ពិតគឺមកធោះខិតខំយកទៅដាប់បង្កើតបានច្បាប់សិទ្ធិអ្នកនិពន្ធនិងសិទ្ធិបាផៃលដូច្នេះអ្វីដែលជាស្នាដៃគឺស្ថិតនៅក្រោមការពាររបស់ច្បាប់ទាំងអស់ត្រង់ថាលក្ខណៈដែលថាយើងអនុវត្តបានកម្រិតណាគឺថាយើងទទួលស្គាល់ថាក្នុងកលៈទេសៈនេះយើងអនុវត្តច្បាប់នោះនៅមានកម្រិតបាទអ្នកវិចិត្រករខ្មែរភាគច្រើនយល់ឃើញថាបើវិស័យគំនូរកម្ពុជាមានការរីកចម្រើននោះជាមធ្យោបាយសំខាន់មួយក្នុងការធ្វើឲ្យអ្នកទេសចរកាន់តែមានរបស់របរច្រើនទៀតសម្រាប់ទស្សនាព្រោះថាអ្នកទេសចរបរទេសមានការយល់ដឹងច្រើនពីគំនូរនិងចូលចិត្តទិញទៀតផងជាពិសេសគំនូរសម័យទំនើបហើយពួកគេនឹងចំណាយពេលកាន់តែយូរក្នុងការស្នាក់នៅក្នុងប្រទេសកម្ពុជាជាងនេះទៅទៀតយុវវ័យកម្ពុជាក៏មានការនិយមចូលចិត្តវិស័យគំនូរនេះដែរហេតុនេះអ្នកវិចិត្រករសំណុំពរសូមឲ្យរាជរដ្ឋាភិបាលជួយជំរុញវិស័យគំនូរនេះឲ្យមានភាពកាន់តែល្អប្រសើរឡើងលោកលោកស្រីទ្រុទេសកជនជាទីគោរពកម្មវិធីសមត្ថកិច្ចប្រចាំសប្តាហ៍របស់ទ្រុទូចកម្ពុជាដល់ទីបញ្ចប់អរគុណយ៉ាងជ្រាលជ្រៅការតាមដានទស្សនៈរបស់លោកលោកនាងជួបគ្នាសប្តាហ៍ក្រោយនៅក្នុងពេលនេះយើងខ្ញុំសូមអរគុណសូមគោរពលាកម្មវិធីសមត្ថកិច្ចប្រចាំសប្តាហ៍មានផ្សាយរៀងរាល់យប់ថ្ងៃអាទិត្យក្រោយកម្មវិធីព័ត៌មាននិងផ្សាយឡើងវិញលើកទី1រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង1រសៀលលើកទី2រៀងរាល់ម៉ោង1ទៀបភ្លឺថ្ងៃពុធលើកទី3រៀងរាល់ថ្ងៃសុក្រវេលាម៉ោង3រសៀលលោកអ្នកអាចទស្សនាគេហទំព័រនិងចូលរួមអញ្ជើញមតិយោបល់តាមរយៈ SMS email និង Facebook ដែលមាននៅលើកញ្ចក់ទូរទស្សន៍ស្រាប់លោកអ្នកអាចទស្សនាវីដេអូកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ដោយចូលទៅ website www.equitycam.tv